បាទសួស្តីបងប្អូនអរគ្នាសូមស្វាគមន៍ដែលចូលមកកាន់វីដេអូឃ្លីបរបស់ខ្ញុំថ្ងៃនេះខ្ញុំចែករំលែកនៅគន្លឹះថ្មីសម្រាប់បងប្អូនទាំងអស់គ្នាដែលដាក់ចិត្តដាក់កាយថាចង់ប្រឡូកនៅក្នុងការងារ YouTube សំខាន់បំផុតបងប្អូនទាំងអស់គ្នាត្រូវយល់ឲ្យច្បាស់ថាតើនៅក្នុង YouTube algorithm នៅក្នុងរចនាសម្ព័ន្ធរបស់ YouTube គឺ YouTube ធ្វើការងារបែបណាយើងត្រូវតែស្វែងយល់ទៅលើ algorithm ទៅលើដំណើរការរបស់ YouTube ទើបយើងដឹងអំពី technique យើងដឹងអំពីគន្លឹះដែលធ្វើឲ្យ channel របស់យើងធ្វើឲ្យ video របស់យើងមាន view ច្រើននិងមាន subscriber លឿនសម្រាប់បងប្អូនថ្មីដែលអត់ទាន់បាន subscribe channel របស់ខ្ញុំបងប្អូនអាចចុច subscribe channel របស់ខ្ញុំចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅគន្លឹះវីដេអូថ្មីពីខ្ញុំពាក់ព័ន្ធទៅនឹងការរកលុយពី YouTube ក៏ដូចជាការលើកទឹកចិត្តផ្សេងពីខ្ញុំដឹងថាបងប្អូនមាន talent បងប្អូនមានទេពកោសល្យបងប្អូនមានឯកទេសបងប្អូនមានជំនាញប៉ុន្តែបងប្អូនអត់ដឹងថាតើបងប្អូនគួរតែបង្ហាញនៅកន្លែងណានៅក្នុង platform របស់ YouTube បងប្អូនអាចបង្ហាញបងប្អូនអាចបញ្ចេញនៅទេពកោសល្យរបស់បងប្អូនដោយសារ YouTubeគឺជាបណ្ដាញសង្គមមួយសម្រាប់ឲ្យយើងចែករំលែកនៅវីដេអូហើយវីដេអូរបស់យើងគឺជាវីដេអូដែលមានប្រយោជន៍មានវីដេអូអប់រំវីដេអូកម្សាន្តនិងវីដេអូដែលបែបដោះស្រាយនៅបញ្ហាដូច្នេះចំណុចទាំងអស់នេះហើយដែលបងប្អូនទាំងអស់គ្នាគួរតែចែករំលែកនៅវីដេអូទាំងនេះជូនទៅដល់ viewer របស់អ្នកនរគ្នាជួយទៅដល់មនុស្សទូទាំងពិភពលោកជាពិសេសគឺប្រជាជននៅស្រុកខ្មែរយើងដែលគាត់កំពុងតែត្រូវការជំនួយពីអ្នកទាំងអស់គ្នាផលតបស្នងត្រឡប់មកវិញបន្ទាប់ពីយើងចែករំលែកនៅវីដេអូរបស់យើងទៅកាន់បណ្ដាញសង្គម YouTube នឹងផ្ដល់នៅចំណូលមកដល់យើងវិញពីមួយថ្ងៃទៅមួយថ្ងៃកាន់តែច្រើនឡើងពីមួយឆ្នាំទៅមួយឆ្នាំកាន់តែច្រើនឡើង5ឆ្នាំក្រោយ10ឆ្នាំក្រោយនឹងមកដល់ពេលនោះអ្នកនរគ្នានឹងរីករាយជាមួយនឹងជីវិតដ៏ស្រស់បំព្រងនៃការចែករំលែករបស់អ្នកនរគ្នាទៅកាន់ viewer របស់អ្នកនរគ្នាចំណុចដំបូងបងប្អូនត្រូវតែមាន Gmail មួយសិនដើម្បីបង្កើត channel បន្ទាប់មកទៀតបងប្អូនអាចបង្កើត channel របស់បងប្អូនបានដោយនៅក្នុងនោះគឺគេឲ្យយើងរើសជា main channel ឬក៏ brand channel បើសិនជាបងប្អូនយកឈ្មោះទៅតាម email នោះគេហៅថា main channel ប៉ុន្តែបើបងប្អូនអាចរើសឈ្មោះខ្លួនឯងបានបងប្អូនអាចបដូរឈ្មោះបាននោះគេហៅថាជា brand channel ទាំងពីរហ្នឹងគឺអាចរកលុយបានដូចគ្នាបន្ទាប់ពីយើងបង្កើត channel ហើយយើងត្រូវការទៅរៀបចំ channel របស់យើងដើម្បីឲ្យ channel របស់យើងមានលក្ខណៈស្តង់ដារដើម្បីឲ្យ channel របស់យើងមានរូប profile ដើម្បីឲ្យ channel របស់យើងមានchannel art មាន background នៅពីខាងក្រោយហើយយើងមានដាក់ trailer ដើម្បីឲ្យviewer របស់យើងពេលដែលគាត់ចូលមកគាត់ដឹងថាតើ channel របស់យើងជា channel ដែលផ្ដល់ប្រយោជន៍អីខ្លះទៅដល់គាត់ឧទាហរណ៍ដូច channel របស់ខ្ញុំនិយាយថានៅក្នុង channel របស់ខ្ញុំចែករំលែកមេរៀនពាក់ព័ន្ធទៅនឹង YouTube ដូច្នេះអ្នកដែលចូលមកមើលគាត់ដឹងថាអត្ថប្រយោជន៍ដែលគាត់ទទួលបានពី channel របស់ខ្ញុំគឺជាមេរៀនពាក់ព័ន្ធនឹងការរកលុយពី YouTube ដូច្នេះគាត់អាច subscribe channel របស់ខ្ញុំឬមិន subscribe channel របស់ខ្ញុំអាស្រ័យទៅលើជំរើសរបស់គាត់បន្ទាប់ពីរៀបចំ channel បានត្រឹមត្រូវហើយអ្នកទាំងអស់គ្នាត្រូវតែ upload វីដេអូឲ្យបានទៀងទាត់ជារៀងរាល់ថ្ងៃជារៀងរាល់សប្តាហ៍ដើម្បីបំពេញបំណង viewer របស់អ្នកទាំងអស់គ្នាដើម្បីបំពេញបំណង subscriber របស់អ្នកទាំងអស់គ្នាពីព្រោះ viewer និង subscriber របស់អ្នកទាំងអស់គ្នាគឺជាអតិថិជនគឺជា king នៅក្នុង channel របស់អ្នកនរគ្នា channel របស់អ្នកនរគ្នារីកចម្រើនឬមិនរីកចម្រើនអាស្រ័យទៅលើ viewer របស់អ្នកនរគ្នាដែលគាត់ comment ដែលគាត់ like ដែលគាត់ចូលមើលវីដេអូរបស់យើងឬក៏គាត់មិនចូលមើលឬក៏គាត់ click ឬក៏គាត់មើលវែងមើលវីដេអូរបស់យើងកាន់តែយូរវីដេអូរបស់យើងកាន់តែល្អមកដល់ត្រង់កន្លែងនេះខ្ញុំចែករំលែកនៅ algorithm សម្រាប់ YouTube 2021ចំនួន3ចំណុចសំខាន់ថាតើYouTube ធ្វើការងារបែបណាហើយយើងត្រូវធ្វើបែបណាដើម្បីឲ្យ channel របស់យើងកាន់តែរីកចម្រើននៅក្នុងបណ្ដាញសង្គម YouTube មួយនេះទី1ខ្ញុំចង់ពន្យល់បងប្អូនទាំងអស់គ្នាដោយសារបងប្អូនមួយចំនួនគាត់អត់ទាន់យល់ពាក្យថាអ្វីទៅដែលហៅថា algorithm អ្វីទៅដែលហៅថា algorithm ខ្ញុំច្រើនតែប្រើពាក្យថា YouTube algorithm អ្នកទាំងអស់គ្នាត្រូវដឹងថាក្នុង1ម៉ោងមានវីដេអូរាប់ម៉ឺនរាប់លានវីដេអូដែលត្រូវបានផុសចូលទៅក្នុងបណ្ដាញសង្គម YouTube
ដូច្នេះ YouTube มันអាចប្រើមនុស្សជាអ្នកគ្រប់គ្រងទៅលើវីដេអូទាំងអស់នោះទេហើយវីដេអូទាំងអស់នោះគឺសុទ្ធតែជាវីដេអូដែលអាចនឹង copy ពីគេវីដេអូដែលមានរូបភាពមិនល្អដូច្នេះវាអាចនឹងមានបញ្ហាមួយចំនួនវីដេអូដែលប៉ះពាល់ទៅនឹងអារម្មណ៍ក្មេងអញ្ចឹង YouTube มันអាចយកមនុស្សมันអាចជួលមនុស្សទៅធ្វើការគ្រប់គ្រងបានទេ YouTube ក៏ចាប់ផ្ដើម design ជា robot ជាសរសេរជា program មួយសម្រាប់គ្រប់គ្រងទៅលើវីដេអូរបស់យើងដោយមិនមែនមនុស្សជាអ្នកធ្វើការដែលសរសេរ program រៀបចំទៅតាមរចនាសម្ព័ន្ធការពិនិត្យទៅតាមរចនាសម្ព័ន្ធនៃម៉ាស៊ីននេះគេហៅថា algorithm គឺវាចាប់ផ្ដើមធ្វើការងារជំនួសមនុស្សចាប់ពីវីដេអូដែលយើង upload ឡើងទៅវាចាប់ផ្ដើម check មើលតើវីដេអូរបស់យើងមានរូបភាពសមរម្យដែរឬទេវាចាប់ផ្ដើម check មើលតើវីដេអូរបស់យើងមានជាន់ជាមួយវីដេអូរបស់គេដែរឬទេគឺប្រើប្រាស់ម៉ាស៊ីនហើយម៉ាស៊ីនធ្វើការលឿនជាទីបំផុតមិនតែប៉ុណ្ណោះ YouTube algorithm អាចស្វែងយល់អំពីអារម្មណ៍របស់ viewer អាចដឹងពីអិរិយាបថអាចដឹងពីអត្តចរិតរបស់ viewer តើ viewer ចូលចិត្តមើលអីចូលចិត្តវីដេអូអីហើយ algorithm នឹងឯងគឺជាអ្នក suggest វីដេអូផ្សេងទៀតមកឲ្យ viewer ដែលជាវីដេអូប្រភេទណាដែល viewer នឹងចូលចិត្តមើលនេះគឺជាមូលដ្ឋានគ្រឹះនេះគឺជាចំណុចតូចមួយដែលខ្ញុំនិយាយអំពី algorithm គឺជារចនាសម្ព័ន្ធមួយដែលគេរៀបចំដោយម៉ាស៊ីនហើយធ្វើការងារជំនួសមនុស្ស Channel របស់អ្នកទាំងអស់គ្នារីកចម្រើនឬមិនរីកចម្រើនមាន subscriber ឬមិនមាន subscriber មាន view ឬអត់គឺអាស្រ័យទៅលើ audience របស់អ្នកទាំងអស់គ្នាអាស្រ័យទៅលើ viewer របស់អ្នកទាំងអស់គ្នាចំណុចដែលខ្ញុំចែកចេញជា3សម្រាប់អ្នកទាំងអស់គ្នាទី1ខ្ញុំនិយាយអំពី channel របស់អ្នកទាំងអស់គ្នា YouTube algorithm គឺនៅពេលដែលអ្នកទាំងអស់គ្នាចាប់ផ្ដើមបង្កើត channel YouTube ចាប់ផ្ដើមសម្គាល់ថាតើ channel របស់អ្នកទាំងអស់គ្នាផ្ដោតទៅលើ topic អ្វីឧទាហរណ៍អ្នកទាំងអស់គ្នាដាក់ពាក្យថា NL cooking អញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែផ្ដោតទៅលើការធ្វើម្ហូប YouTube វានឹងចាប់ channel របស់អ្នកទាំងអស់គ្នាថា channel មួយនេះគឺនិយាយអំពីការធ្វើម្ហូបឧទាហរណ៍ដូចជា channel របស់ខ្ញុំ channel CHON Veasna នេះខ្ញុំនិយាយអំពី YouTube អញ្ចឹង YouTube វានឹងចាប់ថាពាក់ព័ន្ធទៅនឹង YouTube គឺ channel របស់ខ្ញុំឧទាហរណ៍ channel CHON Veasna Thing ខ្ញុំនិយាយអំពី Facebook អញ្ចឹង YouTube វាចាប់ផ្ដើមចាប់ទៀតថា keyword channel របស់ខ្ញុំគឺជា keyword Facebook ដូច្នេះនៅពេលដែល viewer ណាដែលគាត់ search ពាក្យថា Facebook ឬពាក្យថា YouTube នឹង suggest វីដេអូរបស់ខ្ញុំចេញទៅអ្នកនរគ្នាត្រូវចាប់អារម្មណ៍ចំណុចនេះ keyword channel របស់អ្នកនរគ្នាគឺជារឿងដែលសំខាន់ទី1ដែលអ្នកនរគ្នាត្រូវតែដាក់វាដូចជាហាងមួយដែលសម្រាប់ឲ្យអតិថិជនរបស់យើងដឹងចឹងថាហាងរបស់យើងបើកមកលក់អីយើងលក់អីយើងលក់ខោអាវឬក៏យើងលក់ស្បែកជើងឬក៏យើងលក់គ្រឿងអគ្គិសនីអញ្ចឹងនៅពេលដែល viewer របស់យើងគាត់ចង់ទិញគឺគាត់ទៅហាងហ្នឹងចំណុចទី2 YouTube algorithm គឺចាប់ទៅលើ thumbnail របស់អ្នកទាំងអស់គ្នាចាប់ទៅលើ title របស់អ្នកទាំងអស់គ្នានិងចាប់ទៅលើ description របស់អ្នកទាំងអស់គ្នានេះគឺជា keyword មួយដែរប៉ុន្តែគឺជា keyword សម្រាប់វីដេអូរបស់អ្នកទាំងអស់គ្នា thumbnail របស់អ្នកទាំងអស់គ្នាត្រូវតែមានភាពទាក់ទាញ channel របស់អ្នកទាំងអស់គ្នា title របស់អ្នកទាំងអស់គ្នាត្រូវតែមានភាពស្មោះត្រង់ត្រូវតែបរិយាយធ្វើយ៉ាងណា title និយាយបែបណាឲ្យ viewer ដែលគាត់មើលទៅគឺគាត់ចង់ចុចចូលទៅក្នុង channel របស់យើងសរសេរដោយមានចម្ងល់ឧទាហរណ៍ដូចជាតើធ្វើដូចម្ដេចដើម្បីតើគួរដោះស្រាយបែបណាមូលហេតុអ្វីតើឧបករណ៍ពីរនេះខុសគ្នាដូចម្ដេចនេះគឺជាចំណងជើងដែលតាក់ទាញចំណែក thumbnail design ឲ្យបានស្អាតច្បាស់ល្អមានអក្សរឲ្យបានត្រឹមត្រូវ thumbnail ត្រូវតែស្មោះត្រង់ជាមួយនឹងអត្ថន័យនៃវីដេអូកុំដាក់ thumbnail ផ្សេងហើយនឹងសាច់រឿងនៃវីដេអូផ្សេងចំណែក description អ្នកទាំងអស់គ្នាអាចពន្យល់សង្ខេបអំពីវីដេអូរបស់អ្នកទាំងអស់គ្នាតើវីដេអូរបស់អ្នកទាំងអស់គ្នាចង់និយាយអំពីអ្វីthumbnail description គឺអាចធ្វើឲ្យ viewer របស់អ្នកទាំងអស់គ្នាមើលវីដេអូរបស់អ្នកទាំងអស់គ្នាចុច click ទៅលើវីដេអូរបស់អ្នកទាំងអស់គ្នាដើម្បីចូលទៅមើលវីដេអូរបស់អ្នកទាំងអស់គ្នាវាជាចំណុចសំខាន់ណាស់ដែលអ្នកទាំងអស់គ្នាត្រូវតែរៀនសូត្រអំពី thumbnail ចំណុចទី3គឺពាក់ព័ន្ធទៅនឹង viewer ដែលខ្ញុំប្រើពាក្យថា engagement viewer របស់អ្នកទាំងអស់គ្នាឬក៏ channel របស់អ្នកទាំងអស់គ្នារីកចម្រើនឬក៏មិនរីកចម្រើន YouTube តែងតែផ្ដោតទៅលើ viewer របស់អ្នកទាំងអស់គ្នាតើវីដេអូរបស់អ្នកទាំងអស់គ្នាមាន viewer ចុច like ទេបើ viewer ចុច like បានន័យថា YouTube គិតថាវីដេអូរបស់អ្នកទាំងអស់គ្នា YouTube algorithm នឹងផ្ដល់តម្លៃឲ្យវីដេអូរបស់អ្នកទាំងអស់គ្នាគឺជាវីដេអូល្អតើមាន viewer comment ដែរឬទេបើសិនជាមាន viewer comment ទៀត
video របស់អ្នកនរគ្នាគឺកាន់តែល្អថែមទៀតហើយថាតើ viewer មើល video របស់អ្នកនរគ្នាវែងទេមើលរយៈពេលប៉ុណ្ណាមើលពីដើមរហូតដល់ចប់ទេបើសិនជា viewer មើល video របស់អ្នកនរគ្នាពីដើមរហូតដល់ចប់ទៀតនោះ video របស់អ្នកនរគ្នាកាន់តែធ្វើឲ្យ YouTube algorithm សប្បាយចិត្តថែមទៀតផងសំខាន់គឺ viewer enjoy your video សំខាន់គឺ viewer សប្បាយរីករាយនៅក្នុង video របស់អ្នកទាំងអស់គ្នាពេលនេះឯងគឺ YouTube algorithm ដឹងថា viewer របស់អ្នកនរគ្នាសប្បាយចិត្តឬមិនសប្បាយចិត្តនៅលើ video របស់អ្នកនរគ្នាតាមរយៈ like comment ហើយនឹងប្រវែងដែល viewer ម្នាក់មើល video របស់អ្នកនរគ្នាដូច្នេះអ្នកនរគ្នាត្រូវចាំឲ្យបានច្បាស់ថា viewer របស់អ្នកនរគ្នាគឺជា king viewer របស់អ្នកនរគ្នាគឺជាអ្នកដែលផ្ដល់ឲ្យអ្នកទាំងអស់គ្នាបាននៅអ្វីគ្រប់យ៉ាងអ្នកទាំងអស់គ្នាកុំភ្លេចចំណុចមួយទៀតគឺអ្នកទាំងអស់គ្នាត្រូវតែឆ្លើយតប comment មើល comment របស់ viewer របស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាត្រូវតែផ្ដល់តម្លៃអ្នកទាំងអស់គ្នាត្រូវតែរក្សា relationship តើ viewer របស់អ្នកទាំងអស់គ្នាត្រូវការអ្វីបន្តទៀតតើ viewer របស់អ្នកទាំងអស់គ្នា comment អ្វី comment ល្អឬមិនល្អបើមិនល្អយើងគួរតែអភិវឌ្ឍខ្លួនបន្ថែមទៀតដើម្បីឲ្យ video របស់យើងបំពេញចិត្តទៅកាន់ viewer របស់យើងអ្នកទាំងអស់គ្នាសូមកុំធ្វើ video ដើម្បីមនុស្សទូទាំងពិភពលោកអ្នកទាំងអស់គ្នាធ្វើតែ video ណាដែលផ្ដោតតែលើ viewer តែមួយក្រុមបានហើយតែមួយក្រុមបានហើយដែលមានអេរយាប័តនិងអត្តចរិតដូចអ្នកទាំងអស់គ្នានៅឆ្នាំ2021 YouTube algorithm កាន់តែអភិវឌ្ឍ YouTube algorithm កាន់តែយកចិត្ត viewer អ្នកទាំងអស់គ្នាត្រូវដឹងឲ្យបានច្បាស់ថា algorithm របស់ YouTube អាស្រ័យលើ viewer របស់អ្នកទាំងអស់គ្នាណាបាទសម្រាប់ថ្ងៃនេះគឺខ្ញុំចែករំលែកអ្នកទាំងអស់គ្នាមានប៉ុណ្ណឹងហើយនៅមានមេរៀនជាច្រើនរបស់ខ្ញុំទៀតនៅនឹងខាងក្រោម link description របស់ខ្ញុំមាន playlist ខ្ញុំមាន link នៃមេរៀននីមួយៗហើយចប់ពីវីដេអូនេះទៅខ្ញុំមានដាក់វីដេអូ2បន្ថែមទៀតសម្រាប់ចែករំលែកទៅដល់បងប្អូនអរគ្នាដែលចង់សិក្សាស្វែងយល់ហើយការបង្កើត Gmail ក៏ខ្ញុំមានបង្ហាញបងប្អូនអរគ្នាហើយការបង្កើត channel និងការរៀនមេរៀនផ្សេងៗខ្ញុំបានបង្ហាញបងប្អូនអរគ្នាហើយនៅដើមឆ្នាំ2021ខ្ញុំនឹងបង្ហាញនៅវិធីសាស្ត្រថ្មីហើយគន្លឹះប្លែកបន្ថែមទៀតក្រោយពី YouTube បានអាប់ដេតនៅ function ថ្មីបន្តទៀតខ្ញុំនឹងនៅជាមួយអ្នកទាំងអស់គ្នាជារៀងរហូតរងចាំ support អ្នកទាំងអស់គ្នាពួកយើងនឹងជោគជ័យជាមួយគ្នាពួកយើងនឹងទៅដល់ 1000 subscriber និង 4000 ម៉ោងជាមួយគ្នាអ្នកទាំងអស់គ្នាអាចធ្វើបានចំណុចចុងក្រោយសូមអ្នកទាំងអស់គ្នាកុំគិតថាវីដេអូរបស់អ្នកទាំងអស់គ្នាល្អមិនល្អគ្មានអ្វីដែលល្អឥតខ្ចោះនោះទេអ្នកទាំងអស់គ្នាធ្វើបានប៉ុណ្ណាអាប់ឡូតឡើងប៉ុណ្ណឹងថតបានប៉ុណ្ណាអាប់ឡូតឡើងប៉ុណ្ណឹងវាជាចំណុចសំខាន់ដែលធ្វើឲ្យអ្នកទាំងអស់គ្នាចាប់ផ្ដើមពីចំណុចដំបូងវាជាចំណុចដែលធ្វើឲ្យអ្នកទាំងអស់គ្នាអាចជោគជ័យទោះបីជាយើងធ្វើផ្ទះទៅដល់100ជាន់ក៏ដោយក៏ត្រូវតែចាប់ផ្ដើមពីឥដ្ឋទី1ទៅដែរអ្នកទាំងអស់គ្នាត្រូវតែដឹងឲ្យច្បាស់ថាទម្រាំតែគេបាន 1M subscriber គឺគេទទួលបាន subscriber ទី1មកដែរណាដូច្នេះអ្នកទាំងអស់គ្នាត្រូវតែចាប់ផ្ដើមហើយចាប់ផ្ដើមរៀនសូត្រស្វែងយល់ពី YouTube តិចដងនេះជាចំណុចសំខាន់ដែលខ្ញុំចង់ចែករំលែកទៅបងប្អូនអរគ្នាសម្រាប់ថ្ងៃនេះអ្នកទាំងអស់គ្នាអាចធ្វើបានហើយមិនមានអ្វីពិបាកទេអ្នកដែលពិបាកគឺអ្នកដែលបោះបង់តែប៉ុណ្ណោះគោលដៅមិនអាចរត់ចោលយើងទេមានតែយើងទេដែលជាអ្នករត់ចោលគោលដៅអរគុណអ្នកទាំងអស់គ្នាម្ដងទៀតហើយយើងនឹងជួបគ្នានៅវីដេអូរបស់ខ្ញុំថ្មីបន្តទៀត